Arun Sosday Chmiep Su Aluk Nanian Kanya Mimin Jeta Nesadab Kam Maviti Kapat Mede Kamang Chiti Kurup Nish Cheneti Kapat Mede Kamang Som Chun Ka Chaparam Tau Nung Pradaga Antra Chit Ngai Nini Loi Champo Nijay Pirung Rot California But Rot California Na Kamai Yung ตามสถิตินี่ถ้าขมายยืนนอจรานเชียงเกกรองดาเนอจรานนั่นคือกรองลองบีชายโฮเฮียตั้งปีซันดิเอโกไปข้างตะบงบอมพอดนึงลางเตอโรโฮตอลเตอสต็อกตอนเฟรชโนสักราเมนโตซานฟรานซิสโกกูสกูขมายจันขมายจันนึงจรานนะบางคน ขมายจันอมเคยถ้าเพื่อจรานมันเจียขมายจันนะเพื่อจรานคือเจียปปุ่นได้กึศเตปิเรืองรอสีนะครับกึศเตปิเรืองรอสีทั้งหมดเนี่ยนั่งอมแมนใหญ่ถ้าเขาเกี่ยวกับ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 เกี่ยว
ទុយទៅវិញអ្នកដែលសកម្មគិតអំពីរឿងជាតិអីហ្នឹងបើកាលណាគេគិតទៅវាខុសក៏ទាញនៅផលអន្តរធានហ្នឹងមកលឿនណាស់ដែរមិនថាអញ្ចឹង
ចំណែកចិនក៏អត់ចូលទេគឺនេះអានឹងទៀតគាត់អត់មានគិតណានយោបាយដូចតាណាតាណីទេក៏គិតតែពីរឿងរស់ស៊ីបានហើយមិនចឹងហ៎ប៉ុន្តែដល់ពេលគាត់ប៉ុលពតចូលមកណារុញចិននឹងធ្លាក់ណក្លាអាកដិតក្លាខោដូចគ្នាទៅធ្វើស្រែនៅស្រុកស្រែនោះអើចិនខ្លះណាមានសំណាងទៅក៏អែបអបទៅក៏បានរួចខ្លួនអីចឹងមែនក៏ប៉ុន្តែអ៊ំចង់និយាយពីលទ្ធផលនឹងឯងច្បាស់លាស់ណាបងប្អូនសង្កេតមើល ការសកម្មទៅនឹងទៅនឹងនយោបាយដោយខុសវាទាញឲ្យផលអាក្រក់នឹងមកដល់កាន់តែលឿនពីព្រោះសកម្មនយោបាយដែលខុសនឹងបានគឺជាហេតុការណ៍ដែលជំរុញឲ្យអន្តរាយនឹងឲ្យកាន់តែលឿនឡើងដូចជាថ្ងៃទី17មករា ដែលអមហៅថាថ្ងៃអន្តរធានបងប្អូនចាំទេក្រោយពេលអមចាំដូចជាគេធ្វើបុណ្យថ្ងៃដល់7មករាថាថ្ងៃរំដោះជាញយនៅទៅឥឡូវនេះគេលែងហ៊ានថាអញ្ចឹងនោះតាមពិតគឺថ្ងៃអន្តរធានអន្តរធានអន្តរធានណា អត់ថ្ងៃអន្តរធាននឹងមកដល់នឹងឯងគឺបណ្ដាលមកអំពីដោយអំបាននិយាយចឹងមិនមែនមកអំពីខ្មែរក្រហមនឹងប្រកែវាយនោះទេតែមិនយាយថាគាត់អន់ទេណាអានឹងវាខ្លាំងខ្លាចឹងដែរមិនមែនថាអន់ទេវាខ្លាំងខ្លាចឹងដែរក៏ប៉ុន្តែដោយខ្មែរក្រហមអួតនិយាយថាណែវាយដេញអាមេរិកកាំងផងខោឯហ្នឹងគឺជារឿងគួរឲ្យសើចមែនណា មូលហេតុដែលខ្មែរក្រហមឈ្នះនៅពេលនោះឯងនឹងគឺដោយសារតែខ្មែរសកម្មខ្មែរសកម្មបន្តទៅជឿអាខាងខុសទៅជឿខាងសម្ដេចអ៊ូដែលឃោសនាហៅកូនចៅឲ្យចូលព្រៃម៉ាគីដើម្បីវាយជាមួយនឹងចក្រពត្តិនិយមអាមេរិកកាំង ដែលដឹកនាំលន់នល់ឲ្យធ្វើរដ្ឋប្រហារហើយរឿងហ្នឹងគឺមិនពិតអត់មានអីសោះនឹងខ្លាយទៅជាមានកងទ័ពភពមនុស្សទៅចូលកកកកេងកកកេងហើយដោយសារតែជឿខុសនឹងហើយដែលបានបណ្ដាលឲ្យ សង្គមខ្មែរទាំងមូលទាំងចិនទាំងខ្មែរនឹងឯងគ្រប់គ្រងសកម្មភាពរបស់ខ្មែរក្រហមដោយអាចកម្បាំងជាច្រើនឬក៏គ្រប់គ្រងខាងផ្លូវមនោសញ្ចេតនានឹងហើយតើការណាគ្រប់គ្រងខាងផ្លូវមនោសញ្ចេតនាហើយនឹងគេតែងតែមានយោបល់អកតេទៅនឹងកងទ័ព គេហៅថាកងទ័ពស្រីកាកងទ័ពណាកងទ័ពបលនលនឹងវាចឹងណាអានេះអានេះអមមែនយេថាកងទ័ពលនលនឹងល្អអត់ចោលទេណាក៏ប៉ុន្តែកងទ័ពលនលនឹងក៏ពុករលួយទៅតាមកាលៈទេសៈអញ្ចឹងដែរណាអានឹងវាកើតចឹងអូខេដែលអមនិយាយពីរឿងនឹងឯងចង់បញ្ជាក់ឲ្យបងប្អូនថាសំខាន់ណាស់សំខាន់ណាស់ ត្រូវសំខាន់ត្រូវណែយកចិត្តទុកដាក់នឹងរឿងបោះឆ្នោតទៅបីយើងយល់ខុសក៏ដឹងធ្វើម៉េចអានឹងវាស៊ីសមទៅតាមនឹងឯណាក៏ប៉ុន្តែនៅពេលជាមួយគ្នាដែលយើងយកចិត្តទុកដាក់នឹងការបោះឆ្នោតនឹងយើងក៏ត្រូវខំប្រឹងស្វែងយល់នៅនយោបាយរបស់ប្រទេស ជួនកាលបងប្អូនដែលស្វែងរលយោបាយរបស់ប្រទេសនឹងថាដូចថាពិបាកដូចជាពិសេសនៅស្រុកអាមេរិកសពថ្ងៃនេះពិបាកមែនទែនបងប្អូនពិបាកខ្លាំងណាស់ពិបាកខ្លាំងណាស់គឺថា
ព័ត៌មានបោកប្រាស់ជាច្រើនសតិតិនៃការដែលគេស្រាវជ្រាវធ្វើមកនឹងកាលពីមុនអមតែងតែនិយាយថាចិត្តប៉ែតសិបភាគរយនឹងឯងគឺសិតតែពពួកដែលមាននានាការឆ្វេងហើយចំណែកការសិក្សាគេធ្វើសតិតិមកនឹងគឺថា 90%ទៅលើដូណាល់ត្រាំអំប្រួយបារម្ភអានឹងខ្លាំងណាស់បងប្អូនអំប្រួយបារម្ភអានឹងខ្លាំងដែលចង់ជម្រាបបងប្អូនខ្មែរឲ្យយល់អំពីនឹងហើយក៏ជម្រាបដល់បងប្អូនខ្មែរដែលនៅក្នុងសហរដ្ឋអាមេរិកនេះថ្ងៃមុនអំទៅជួបលោកដុកទ័រលោកសាស្ត្រាចារ្យមហាបរិញ្ញា ជ័យជ័យវិជានៅឡងប៊ីចហ្នឹងទៅជួបនៅផ្ទះក្មួយស្រីណាអ៊ំអត់បានសួរឈ្មោះផងទៅលបខ្មែរយើងអញ្ចឹងយើងអត់ហ៊ានសួរឈ្មោះគេទេហើយណាអំពោអត់ដែលស្គាល់សោះហើយផ្ទះគេស្អាតមែនតើហើយណាប្រៃប្រពន្ធនឹងគេណាគេជាអ្នកណាទូទាខ្លាំងណាផ្ទះគេនៅក្នុងកន្លែងណាថ្លៃណាគេ បាននិយាយបន្តិចអំពីរឿងអំពីរឿងនយោបាយបន្តិចទៅអ៊ំដឹងថាអូគឺជាអ្នកដែលមាននានាការខាងស្ដាំគាត់នឹងគឺមួយផងនឹងជាអ្នកមាននានាការខាងស្ដាំគាត់និយាយថានៅសកលវិទ្យាល័យនឹងគឺ គ្រប់សកលវិទ្យាល័យគេប្រជុំគ្នានេះគេនិយាយអំពីរឿងដូណាល់ត្រាំឈ្នះហើយណាអញ្ចឹងណាអានឹងគឺថាអ៊ំជឿថាស្ថិតិដែលគាត់និយាយអានឹងមិនត្រូវទេក៏ប៉ុន្តែយើងអត់បានជជែកគ្នាពីរឿងនឹងនេះដោយសារតែយើងនឹងវាដោយសារតែយើងទៅស្គាល់គ្នាអញ្ចឹងអ៊ំក៏មិនសូវហ៊ាននិយាយអីច្រើនដែរអ៊ំក៏នឹងចង់ជម្រាបបងប្អូនថាបងប្អូនខ្មែរ មួយចំនួនគាត់សកម្មណាក៏ប៉ុន្តែគាត់មិនខ្ចីបោះឆ្នោតទេមួយចំនួនធំរបស់ជនជាតិខ្មែរដែលនៅស្រុកអាមេរិកនេះបោះឆ្នោតគណៈបកប្រជាធិបតេយ្យទៀតហើយអ៊ំចង់បញ្ជាក់ពីរឿងនឹងដើម្បីរំលឹកអំពីរឿងថាហេតុអីក៏សំខាន់ពីរឿងសកម្មសកម្មនឹងហើយអឺអង្គការចំនួន70យើងខុសម្ដងហើយ ហើយហេញហើយខុសហើយបាននៅមានជីវិតអមមែនប្រមាទជីវិតបងប្អូនទេក៏ប៉ុន្តែអមនិយាយពីរឿងថាយើងហេញហើយដែលខុសហើយនៅមានជីវិតក៏ប៉ុន្តែឥឡូវនេះគួរតែខំប្រឹងស្វែងរកផ្លូវត្រូវពីព្រោះបើកាលណាមិនចឹងទេគឺទៅទៀតហើយអានិនេកាឆ្វេងហើយស្ដាំដែលអមនិយាយមកប្រមាណ ជាពិសេសបួនប្រាំឆ្នាំបួនដប់ឆ្នាំចុងក្រោយនេះអ៊ំនិយាយច្រើនថាបង្ហាញកាន់តែខ្លាំងឡើងខ្លាំងឡើងអំពីនានាការឆ្វេងហើយស្ដាប់ហ្នឹងអាហ្នឹងគឺធម្មជាតិបងប្អូនអ៊ំឃើញថាធម្មជាតិពីព្រោះថាអ្នកដែលមាននានាការឆ្វេងហ្នឹងគឺគាត់មើលឃើញតែអញ្ចឹងស្អីក៏គាត់មើលឃើញអញ្ចឹងហុយទុំ អត់មាននៅជាមួយណារណសេរំដោះជាតិអីគេនោះទេអត់មាននៅជាមួយនឹងទេអានឹងអមមិនច្បាស់ពីរឿងកុម្មុយនីស្តអមមិនច្បាស់អមហេញអានឹងអមមិនច្បាស់ពីរឿងកុម្មុយនីស្តក៏ប៉ុន្តែ អមនៅស្រុកអាមេរិកដបងនឹងឯងគឺនៅជាមួយនឹងពពួកខាងនៅជាមួយតែខាងឆ្វេងហូបចុកបុកពីជាមួយខាងឆ្វេងយល់ឃើញតែខាងឆ្វេងដល់អញ្ចឹងទៅអត់ដឹងខ្លួនទេតម្មតានឹងជួបខាងស្ដាំមែនតើទៅយល់ច្បាស់ថាអូអញ្ចឹងមិនចេះតែឆ្ងល់ថាណែវាដូចជាមិនស៊ីគ្នាក៏ប៉ុន្តែចេះតែស្អប់តាមគេតាមឯងស្អប់បងប្អូនស្អប់អ្នកខាងស្ដាំនឹងឯងប្រធានាធិបតីល្អៗដែរខាងស្ដាំនឹងឯងជឿតាមគេតាមឯង
chăng ta mỏng cứ cứ cái tâu chăng ta mỏng ban chị ôm dây thả ô à nấy cứ tâu chơi đường thòm chiến bà bồn hội thòm chiến nâng viên chăng mẹn nâu lơ lộ giờ ní đôi ôm ban này dây nâu không đường sạt nà tị thời nâng cứ đạp bà bồn thực kết mơ tâu kì hào thả than nấy cứ chơi than đại dương mọc sỏi tục à ព្រះមហាធម្មាចារ្យនៃជ្រិនដែរជូននថាថានេះគឺជាឋានដែលត្រួតត្រាទៅដោយបិសាចហើយរឿងមួយទៀតដែលយើងដែលគួរចាប់អារម្មណ៍ដែរនឹងគឺថាព្រះគង់សមាធិនៅចុងក្រោយបំផុតនឹងគឺចាញ់មារចាញ់មារនៅក្នុងខ្លួនរបស់ ព្រះអង្គហ្នឹងមនុស្សយើងទាំងអស់គ្នាហ្នឹងគឺផ្ចាញ់មាហើយដោយសារតែរូបភាពដែលមាមកផ្ចាញ់ព្រះអង្គអីហ្នឹងទៅយើងឃើញមានយៈជិះតម្រៃជិះអីមកមានស្រីណែរមស្រីអីណាណែហើយបាននាងកុងហ៊ីងហ្នឹងណែច្បូតទឹកអីណាចឹងដល់យើងមើលអារូបហ្នឹងចឹងទៅខ្មែរយើងជាច្រើនហ្នឹងក៏យល់ថា ការដែលផ្ចាញ់មានឹងគឺមានមែនតើមានរូបមានភាពអីចឹងរូបយៈរូបអីចឹងតាមពិតមែនមែនទេបងប្អូនជាទីគ្រប់គឺផ្ចាញ់មានឹងគឺមានដែលនៅក្នុងខ្លួនយើងដែលអមបាននិយាយអំពីពឹសពលទាំង 3 នៅក្នុងខ្លួនបងមនុស្សដែលជាមេកម័យរុករៀនទន្ទ្រានខ្លួនយើងទីបំផុតទៅព្រះអង្គផ្ចាញ់មាបានហើយឈ្នះហើយទើបព្រះអង្គបានត្រាស់ដឹង នៅក្នុងរឿងរបស់ព្រះគ្រឹះក៏យ៉ាងដែរព្រះអង្គចូលទៅវាលរហោឋានសែសិបថ្ងៃសែសិបយប់នឹងអមជឿថាទៅនឹងគឺទៅសមាធិបងប្អូនអមជឿថាអញ្ចឹងប៉ុន្តែរបៀបគេហៅផ្សេងផ្សេងគ្នានោះអធិដ្ឋានអធិដ្ឋានអីហ្នឹងគឺអានឹងគឺផ្ចាញ់មារដែរអូខេផ្ចាញ់មារហើយដូច្នេះនេះជារឿងពិតរបស់ធម្មជាតិ ដោយហេតុនេះហើយបានជាអ្នកដែលគ្រាន់បើទាំងឡាយនឹងគេត្រូវផ្ចាញ់មាសទើបបានមើលឃើញរបស់អ្វីៗនឹងឯងត្រឹមត្រូវអូខេត្រឡប់មករឿងរបស់ឆ្នោតវិញនៅរដ្ឋកាលីហ្វ័រញ៉ានេះឯងឆ្នាំនេះឯងមកទល់ពេលនេះមកទល់ពេលនេះរដ្ឋកាលីហ្វ័រញ៉ាក្រោយពេលដែល ជាវាយរដ្ឋជេរីប្រាវដែលគាត់ធ្លាប់ធ្វើនេះពីអាណត្តិហើយគាត់ត្រឡប់មកវិញពីអាណត្តិទៀតហ្នឹងអំមិនគួរជឿបានទេគាត់រដ្ឋកាលីហ្វ័រញ៉ាហ្នឹងណែលែងនិយាយទៅហើយបោះឆ្នោតឲ្យគាត់នឹងទៀតណាក្រុមការដឹកនាំរបស់គាត់ហើយនឹងណែសភារដ្ឋដែលភាគច្រើនគឺសុទ្ធតែឆ្វេងទៅឆ្វេងទៅឆ្វេងទៅហ្នឹងឯង អមហៅថាបានបំផ្លាញរដ្ឋកាលីហ្វ័រញ៉ាដ៏ល្អសូមអមហ៊ានអះអាងចង់ទៀតថារដ្ឋកាលីហ្វ័រញ៉ាដ៏ល្អនឹងគឺសិតតែចាប់ដើមឡើងសាងរដ្ឋនេះឲ្យល្អឡើងដោយប្រទេសអាមេរិកដ៏ធំធេងដ៏ល្អនេះឯងបានសាងឡើងដោយនិនេការស្ដាំនិនេការដែលមានសាសនា បានជាវាសាងអោយល្អហ្នឹងក៏ប៉ុន្តែដូចជាក្រិតក្រមធម្មជាតិអញ្ចឹងអ្នកល្អមកសាងបានល្អហើយតាមបទសទុះទៅវាពុករលួយទៅអាអ្នកដែលឆ្វេងហ្នឹងចូលមកបំផ្លាញដូចនៅរដ្ឋដូចនៅប្រទេសអូស្ត្រាលីហ្នឹងណាសហផលិតកម្មកម្មវិធីកពិតប្រទេសខ្មាំងអេនឌីហ្នឹងគាត់និយាយអញ្ចឹងគឺថា ពពួកអាស្ដាមចូលមកគេរកលុយគេរកលុយបានគេសំលុយបានទុកអីគ្រាន់បើយ៉ាងហ្នឹងពពួកអាឆ្វេងចូលមកហ្នឹងជាអ្នកមកចាយលុយហូចអានឹងប្រកាសណាស់បងប្អូនធនធានមានបានទាំងឡាយគឺជាពពួកខាងស្ដាំដែលបានបង្កើនសេដ្ឋកិច្ចឲ្យទៅជាប្រសើរឡើងក៏ប៉ុន្តែពពួកអាឆ្វេងចូលមកចាយលុយ រដ្ឋកាលីហ្វ័រញ៉ាដែលឥឡូវនេះចេញមុខតតាំងមួយរឿងទៀតក្នុងរឿងដែលប្រធានាធិបតីដូណាល់ត្រាំ់ដោយទៅភៀននៅតែប្រឆាំងមិនព្រមឲ្យលួយគាត់សាងកំផែងនៅប៉ែកខាងត្បូងនេះក៏បាន
បញ្ជូនកងទ័ពឲ្យមកប្រចាំការនៅទល់ដែនក៏ប៉ុន្តែការងាររបស់កងទ័ពដែលមកនោះលោកបានសុំឲ្យគេហៅថា National Guard National Guard នឹងគឺយើងចង់និយាយអានឹងគេហៅថាយើងហៅថាកងជីវពលរបស់រដ្ឋក៏បានណាថាចង់ទៅចោះកងជីវពលរបស់រដ្ឋនឹងឯងឲ្យទៅចូលរួមរួចរដ្ឋនេះអត់ចូលរួមទេប្រកាស រដ្ឋទាំងមូលឲ្យคลายទៅជាទីជំរកដល់ជនបរទេសដែលមកស្រុកនេះខុសច្បាប់ណាគឺប្រឆាំងពេញមុខអញ្ចឹងទៅមកក៏ប៉ុន្តែដង្ហើមនៃការប្រឆាំងពេញមុខនេះណាបានឡវិញគេហៅថា backlash backlash ខ្មែរយើងហៅថាឡវិញឡងវិញឡងវិញគឺថាប្រហែលជាប្រហែលជាទេណាពីព្រោះ មុននេះបន្តិចប្រហែលជាមួយខែពីរនឹងគឺថាអ្នកដែលមាននីតិការខាងស្ដាំនៅរដ្ឋកាលីហ្វ័រញ៉ានឹងគេដោយថាគេមិនចង់និយាយទេពីរឿងបោះឆ្នោតណែណែចិត្តមកដល់នេះគេជឿថារដ្ឋកាលីហ្វ័រញ៉ានឹងបោះឲ្យច្បាយរដ្ឋខាងឆ្វេងទៀតហើយគេជឿថាអញ្ចឹង ក៏ប៉ុន្តែឥឡូវនេះដោយសារតែអំពើរបស់រដ្ឋកាលីហ្វ័រញ៉ាដែលបំផ្លាញរដ្ឋនេះបំផ្លាញរដ្ឋដល់អនេះបានធ្វើឲ្យទីក្រុងនិងស្រុកមួយចំនួននឹងបះបោកំពុងតែបះបោថែមហើយថែមទៀតបះបោនឹងឯងគឺជាកម្លាំងពិតប្រកបដែលនឹងធ្វើការឃោសនា គឺជាកម្លាំងពិតប្រកបដែលនៅក្នុងកាលីហ្វ័រញ៉ានឹងឯងខ្លួនឯងដែលអមហៅថាប្តឹងអូពីព្រោះស្រុកនេះការគ្រប់គ្រងអញ្ចឹងវាល្អអញ្ចឹងបាទបងវាល្អអញ្ចឹងណាអមចង់ចង់ថាធ្វើវងកញ្ចក់បន្តិចថាឧបមាថាស្រុកខ្មែរយើងហ្នឹងអ่ะ មានខេតខ្លះហ្នឹងគេប្តឹងនាយករដ្ឋមន្ត្រីឧបមាទេណាឬក៏ប្តឹងប្រមុខរដ្ឋកាលពីសម្ដេចអូវនៅធ្វើជាប្រមុខរដ្ឋណាឧបមាទេណាអប់ក៏អមក្រាន់តែឧបមាទេណាមកចាស់ថ្លៃអើយមិនគឺថាដកស្រួលជាងដកស្ពេតទៅទៀតពីព្រោះរបៀបគ្រប់គ្រងរបស់ស្រុកយើងហ្នឹងឯង គេជឿថាតាល់តែធ្វើអញ្ចឹងតាល់តែធ្វើអញ្ចឹងអំណាចរដ្ឋវាត្រូវតែធ្វើអញ្ចឹងគេគិតថាត្រូវតែធ្វើអញ្ចឹងហេតុដូច្នេះគេបំបិតតាល់តែសោះបំបិតតាល់តែអស់នៅពន្លកពេជ្រពន្លកគំនិតថ្មីណាមួយដែលមិនស្របទាំងអស់របបគ្រប់គ្រងអញ្ចឹងបានជាបង្កើតឲ្យមានបានជាបង្កើតបង្កលក្ខណៈ ឲ្យមានតែអ្នកដឹកនាំនឹងឯងដែលប្រមូលយកអំណាចទាំងអស់នៅក្នុងប្រទេសគឺថាមាននីតិការចឹងទុយទៅវិញកុំថានៅស្រុកថៃណាក៏មានពលរដ្ឋមានក្រុមដែលគេប្តឹងរដ្ឋទៅវិញដែរក៏មានដែរ អមរងចាំអានឹងអមនិយាយអានឹងឯងមកយូរហើយថាអមរងចាំអានឹងពីព្រោះរត់ធ្វើខុសជាច្រើនអត់ទទួលខុសត្រូវមិនចាំងបងប្អូនរត់ធ្វើខុសជាច្រើនអត់ទទួលខុសត្រូវពីព្រោះវាតាល់តែបងប្អូនអត់ដែលជួបអានឹងឯងបងប្អូននៅស្រុកខ្មែរមិនដែលជួបអានឹងបងប្អូននៅស្រុកអាមេរិកគេដឹងអានឹងឯងណាក៏ប៉ុន្តែបងប្អូននៅស្រុកខ្មែរអត់ដែលជួបអានឹងទេ យើងនិយាយអំពីពលរដ្ឋប្តឹងរដ្ឋហ្នឹងយើងយល់ព្រមថាអូអាណាធិបតេយ្យគ្រប់គ្រងបែបកើតមែនចឹងទេបាទបងមិនចឹងទេពីព្រោះថារដ្ឋបាលដែលយើងហៅថារដ្ឋបាលដែលឡើងរដ្ឋាភិបាលដែលឡើងមកគ្រប់គ្រងរដ្ឋហ្នឹងគឺជាអ្នកធ្វើការឲ្យរៀប ដោយហេតុនេះត្រូវទទួលខុសត្រូវដូចជាប្រធានក្រុមហ៊ុនផ្សេងៗអញ្ចឹង
tiền trong hồ sơ tiền đã na thấu từ từ họ thấu rất là manager manager Obama thà manager dương nước về miền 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 bà ấy na mỗi cua sắm tới dương miền manager à manager nước thấu từ từ họ thấu cái na ruột thưa họ thấu từ từ họ thấu về mình đại miền ở nông bộ vật sa bá sọc dương nước ấy vì chọp chùm bẹt tâu nâng bà bây ni đò bò rong bò ràn dạng dư ổng bành. Cứ thà sạch đạch mần đèl khó. Sạch đạch miên ẩm nạch nè lược kê tàng ớt. Bịa xâm đây rồi bò sạch đạch nâng cư chế chế ba bây na lạ nò chẳng tâu dương vì chọp à nâng, vì chọp kèng nâng à nâng. Ở tía hò thà ở thứ hai, ở một thứ hai rằng gì, no plow nó sọc dưới dương khơi cả cốt cả đây nè anh, đã plà chi chia tam chật, mà nư nướng về thọp ta thả ca nghe là bỏ rót thơ mạch cả bàn đà. Đó chẳng ta à phá nâng anh chìa chẳng tâu à mô tô nâng vi ọt à chìa dục phong vi lương mơ vi khơi phong à phá nâng vi ọt miền trầm tâu đó chẳng đức nha thạc hục nâng anh đua slạp tâu ngọp tâu một bôn cô nó mở vô khmói nhưng vô tâu đốt chẳng tâu dùm xe dây ná tạc luôn anh tâu kia chặt tốt tha bị cổ thân á đòi xa phá lâu nâng miền cả lục cái mà dưỡng kênh như dễ tàn chẳng kênh dễ tàn chẳng bảo một cái ọt đây dễ thà à không hôn để co sang nữa vì ắt đã phá ok ở trầm trâu ok phải giặt hay để xét cầm hôn trâu từ tuột khó trâu bền chẳng thể bồi ruột nâng miền sét bất đăng à cầm hôn nâng đã ấp bờ má thả bờ bồi ruột bất đăng à cầm hôn nâng trâu bằng song chùm người chật đòn nẹt để sập nô tàu chỉ chọn cái lại chẳng tàu khơi ruột mình trâu chấp đầm bây giờ bây giờ anh lúa nói mà đấy nè cầm hôn đầm một nè một tu cà sàng song nâng anh trâu tè miền lẹ khăn che che à cái này ní thấu đập la ở kia che ai nào chớ na mai dương ắt tè hỏi bẩn dây bị rương thơ plau nướng thả ở về thao đô sàn thao đâu men chẳng phong bảo bồn mai dương nè cò prà bỏ thay ôm dây che nhói អ្នកក្រប្រើរបស់ថ្លៃអ៊ំយាយចឹងជាញយជាញយនឹងឯងហើយរបស់ថ្លៃនឹងរបស់ដែលរត់ធ្វើនឹងតែម្ដងនឹងឯងដែលថ្លៃហេតុអីបានជាថ្លៃអញ្ចឹងគឺមកអំពីគ្មានទទួលខុសត្រូវធ្វើខុសអត់មានចាំបាច់ទទួលខុសត្រូវហើយវាទាល់តែថ្ងៃណាមួយទៅថ្ងៃមុខដែលស្រុកយើងនឹងវាមានជាហៅថា ទទួលបាននៅផ្នត់គំនិតថ្មីហ្នឹងហ្នឹងសម្រាប់គំនិតថ្មីដែលថាតើកាលណាអ្នកធ្វើការនឹងធ្វើខុសនឹងត្រូវទទួលខុសត្រូវរត់ធ្វើខុសនឹងត្រូវទទួលខុសត្រូវត្រូវសងរៀអីចឹងណាអានឹងនៅពេលនោះឯងទើបយើងនឹងឯងឃើញនៅរបៀបធ្វើការនឹងឯងបានចម្រើនឡើងនៅពេលជាមួយគ្នានឹងឯងដើម្បីឲ្យទៅដល់អញ្ចឹង វិតតតែរត់នឹងមានលັດធិបបណ្ដោយឲ្យសំឡេងដែលទាស់នឹងឯងវាចេញមកសំឡេងដែលទាស់ជួនកាលវាចេញមកវាប្រភ្លឺប្រភ្លឺចឹងមែនអត់អីទេអានឹងវាចឹងវាជាផ្នែកមួយរបស់ធម្មជាតិបងប្អូនដើម្បីឲ្យពីព្រោះណាជីដែលយើងដាក់ទៅនឹងឯងណែ របស់អខ្វក់នឹងឯងវាតដើមដោះមុនស្ពៃយើងទៅទៀតមិនចឹងជីដែលយើងដាក់ទៅផ្លែទៅអារបស់អខ្វក់នឹងវាបញ្ញាបញ្ញាដោះឲ្យដោះលឿនជាងស្ពៃទៀតហើយយើងដែលយើងដឹងថាអានឹងវាមិនមែនស្ពៃយើងដោះចេញទៅមានអីណាដោះចេញនឹងមិនមែនបានដែរតែសម្រាប់ដែរណាក៏ណានៅក្នុងសង្គមស៊ីវិលយើងហៅថាគៀសចេញទៅអានឹងអត់ការទេខុសហើយតែប៉ុណ្្នឹងឯងអត់មានស្អីពិបាកទេបងប្អូនអត់មានអីបាកការដែលពិបាកនឹងថា យើងដូរផ្នត់គំនិតព្រមទទួលយកនៅគំនិតថ្មីត្រឡប់មករឿងកាលីហ្វ័រញ៉ាវិញដោយហេតុនេះហើយបានជា
côn chào cứ tam sọc tam cọng mua chùm nuôn những cái chập đầm đăng ruột này tạm đóng bị phố bằng cát chập bắp ôi tổ tua ôi đó lên ở cát tự chun để kho chập bắp chỉ chờ nâng ấy bạn bạn đa ôi nè cái thơ phiêu hạ về tra sầm đau mọc tổ đèn nè Amrit bài hàng bầu những tiệt hại những chế bây California những tạm đó nâng nè bộ phố krong bộ phố sọc để đăng ruột này ai với bà bầu những chạm mơ tàu cứ prakat chia kề những chia ông chưa thản chẳng hơi ca để kề đăng nâng bàn bàn đa ôi tàu chỉ chờ run sầm lên bằng hai chờ run sầm lên thà hãy khó là mồm kề thoảng bàn ta ấy lâu nữa việc khó nó việc việc khó về chỗ khua việc khua pê mày dân trần dễ ra ai về khua pê ai thơ nó về khua pê ban bản đà ơi cầm ra đào bờ chia bảy phía rồi bác cả nhà bạn cho vài rót mô John Cox C O C C O X John Cox nè anh quát chia cái nạp bạc xa thiên nạ rốt mau bà cuột bà chênh đâm bây đâm nành cho vài rốt. Hồi đâm bây ôi quát nâng bàn chốt bóp ôn khám hè để nâu khôn ngôn rốt nê tiếng ơ để nâng thua đâm nà tàu bọt chân nào nâng ánh. Trâu đâng thả trâu tà chô khluôn tàu bọt chân nào nâu thang ai tì pram khai bà muối nê. Khai dùn nè, ngay tì pram khai, nè, ngay tì pram khai khai bà môi nè, anh nâng kì hào thà primary. À mùa là hẹt đẹp thà trâu đâu, trâu tâu nâng về sầm khăn nà bà bồn. Bì bố, rốt California nâng anh khôi, nốt sàn khôi, bàn thôi chấp bạp mùi tiết, nâu khôn ông rốt tiàng hà sắp miên tè rốt California, miên rốt California hay nó rốt Washington nít đấy. Đại thôi chấp bạp ôi kì hào thà primary nâng tâu bó, chứ rớ chứ mô na bì khẳng lơ nâng ai chứ nha chờn chương kế nâng trâu bàn bà cốt nâu tì bánh chóp nâu khá vị trí ca thằng ai tì bà muối khá vị trí ca ok thằng ai tì bàm khá mít thô na mê xa ô sư phía khá mít thô na nâng khá mít thô na ngay tì bà muối ngay tì bàm khá mít thô na nâng trâu ta tàu bó bà ôn trâu ta tàu bó hơi bà ơi để nào bà tấu còn đại bờ sân chơi chưa tạm ôm bà ơi John Cox chẳng tấu đầm bay ơi quạt nâng miền lạt để phết job nâu à chmo lấy pí nâng bán kê tập bạc cuốt nâu nè anh ní chì trick ní chì là bách khôi rồi bà California kê phơn chân nữa mình đi chơi chơi ăn vô ăn đằng tấu đòn chân tấu bay kê chôn rồi bắc luôn nâng ăn job à lấy pì nâng té ăn job lấy muối được lấy pì nâng té có nô cá bạc cuốt đại bọt nâng có ăn bán kê ăn ơi bạc cuốt để nè về chè mà chụp kê phơi chân cá bị đấm cứ thả cái nạ bạ na nâng kê thầu miên nè cái nạ bạ nâng kê bạc cuốt nô ăn ti bằng job chân nít chìa là bệnh đỏ khôi khăn rồi bọc California xong chấm riệp. Đòi bác tế cam chỉ trả nâng bàn bàn đà áo nè tu rửa lên bởi chìa phê phép rồi bọc lô John Cox đè chìa cái nạ bè cái chân cái nạ bạc xa thiên nạ rõ nâng làng khu bộ. Làng khu bộ tâu kì xong xài thả ách nâng chí nè. Kì xong xài thả ách nâng chí nè. Nè chia cho vài rốt chứ hai nâng cả đói có vẻ nâu bạ thư cá cơ bản tay chẳng hỏi nha vì miên tức mọt nâng ai bàn bà xa hà ní xong chùm riếp đã bỏ ốt nâu California đoàn dây bì rương bỏ ốt nâu California nâng tiết ông xong chùm riếp thả mấy những ông dây bì rương đọc bầm bầm mê xa nâng ông plịch ở quân đò lột tăng mê cú luộc sát ra cha tăng mình cú nâu nè Seattle, Washington. Bạn chui rộng lực ổn thà. Bộ phụ dùn nè chân phía khuôn dùn nè nâu sọc ảm rích tiếng ơ chết bì liền nẹ nâng ánh. Kê nôm khí nế thơ bốn rộng lực a côn đò bòn ảm rích. Nâu thang ngay tì xàm sập
เมษาบ่าปีพวกย้อนกิจจบเนาะ30เมษามันจังน่ะ30เป็นไผบุญหรือ30จังอ่ะโอเคน่ะย้อนเกนึงถือบุญนั่นเองให้ขมายยืนอัตตอนมีได้ลือโซได้มีแต่1ดองนู่นในឆ្នាំ1979หรือก็80ประมาณที่อมพลิกទៅให้นึงบ่าวๆខ្មែរយើងបានរួបរមគ្នាជាមួយនឹងយួននឹងឯងបានទៅធ្វើបុណ្យណែបានធ្វើបុណ្យនៅ Camp Pendleton នៅពេលដែលអមចុះមកត្បូងក៏ចុះនៅណែ Camp Pendleton នៅណែបន្ទាយកងទ័ពម៉ារីននៅណែ Pendleton នៅជិតនៅដល់ San Diego នោះបានធ្វើបុណ្យនឹងឲ្យមានរូបសំណាកសេរីភាពអីណាចឹងហ្នឹងណាអ៊ំអត់ដឹងនានាការរបស់បងប្អូនខ្មែរយើងណាតើបងប្អូនខ្មែរយើងណែបើបងប្អូនអ្នកនៅអាមេរិកដែលស្ដាប់កម្មវិធីនេះទាំងប្រមាណហ្នឹងឯងសូមជួយជូនយោបល់ជួយជូនដំណឹងផងមើលតើខ្មែរយើងមានបានគិតធ្វើបុណ្យថ្ងៃទី17មេសាធ្វើបុណ្យអរគុណដល់បងអាមេរិកដែលបានទទួលពួកយើងខ្ញុំឲ្យមកស្គាល់នៅទឹកដីដ៏ល្អនេះហើយមួយចំនួនធំបានទទួលនៅចំណេះដឹងនិងផ្នត់គំនិតថ្មីដែលបានកែប្រែនៅទស្សនៈរបស់ខ្លួនដោយអ៊ំតែងតែសរសើរអានឹងថាដោយសារអ៊ំបានអានឹងផ្គុំគ្នាទៅដែលបង្កើតឲ្យអ៊ំនឹងមានទស្សនៈដូចអ្វីដែលអ៊ំខំប្រឹងខ្ជិះចេញមកដើម្បីជម្រាបចែកចាយជូនដល់បងប្អូនអ្នកស្ដាប់ទាំងនៅប្រទេសជាច្រើននៅលើโลกនេះហើយនឹងនៅក្នុងស្រុកខ្មែរបាទនេះជានីតិកបិទ្ធប្រទេសខ្មាំងអបអសាទរបុណ្យ17មេសាក៏ប៉ុន្តែសូមបងប្អូនជ្រាបថាបុណ្យ17មេសាអាមួយបុណ្យអបអសាទរអាមេរិកក៏ប៉ុន្តែបើ17មេសាតែម្ដងគឺជាបុណ្យអន្តរធានក៏ប៉ុន្តែយើងអាចដូរបុណ្យនឹងអបអទៅអាមេរិកមិនមែនអបអដោយខ្មែរក្រហមដេរីឆានឈ្នះនោះទេឃើញខុសគ្នាហ្នឹងឯងបាទនេះជានីតិកបិទ្ធប្រទេសខ្មាំងសុំឲ្យសុខហើយសប្បាយផងបាទ